គណៈបកប្រជាជនបើកកិច្ចប្រជុំស្វែងរកវិធីសាស្ត្រក្នុងការផ្សព្វផ្សាយបទពិសោធន៍ការងារឲ្យកាន់តែមានប្រសិទ្ធភាព រដ្ឋនីភ្នំពេញគណៈចលនាមហាជននៃគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនបានរៀបចំសិក្ខាសាលាស្ដីពីការចែករំលែកនិងផ្លាស់ប្ដូរបទពិសោធន៍លើការងារពលរដ្ឋនិងការផ្សព្វផ្សាយមហាជនក្នុងបរិបទឌីជីថលដើម្បីធ្វើឲ្យការងារកាន់តែមានប្រសិទ្ធភាពបន្ថែមលើការបញ្ជ្រាបពលរដ្ឋនិងសមិទ្ធផលនានាដល់ថ្នាក់មូលដ្ឋាននិងសាធារណជនលោកជំទាវគតិសង្គហបណ្ឌិតម៉ែនសំអនអនុប្រធានគណៈបកនិងជាប្រធានគណៈចលនាមហាជននៃគណៈកម្មាធិការកណ
ំណងនៃការរៀបចំសិក្ខាសាលានេះគឺ1ធ្វើបច្ចុប្បន្នភាពស្ថានភាពនយោបាយសេដ្ឋកិច្ចសង្គមនិងស្វែងយល់អំពីទួលនីតិរបស់ការងារផ្សព្វផ្សាយនិងសាធារណមតិ2ចែករំលែកវិធីសាស្ត្រនៃការផ្សព្វផ្សាយមហាជនក្នុងបរិបទ Digital 3បង្កើតឱកាសជួបជុំនិងពង្រីកការទំនាក់ទំនងជាមួយអង្គការចាត់តាំងនិងយន្តការផ្សព្វផ្សាយនានារបស់គណបកដើម្បីពង្រឹងសមត្ថភាពប្រតិកម្មគ្នាទាំងយន្តការនានានៅថ្នាក់កណ្ដាលនិងរវាងទំនាក់ទំនងរវាងយន្តការថ្នាក់កណ្ដាលជាមួយថ្នាក់មូលដ្ឋាននិងទី4បង្កើតឱកាសបានរៀនសូត្រពីគ្នាទៅវិញទៅមកដកស្រង់ទស្សនៈចែករំលែកបទពិសោធន៍និងស្វែងយល់ពីការផ្សព្វផ្សាយនៅតាមមូលដ្ឋាននីមួយៗនិងតម្រូវការលោកជំទាវបន្តទៀតថាការខិតខំលះបង់ទាំងកម្លាំងកាយកម្លាំងចិត្តស្មារតីក្នុងការអនុវត្តការងារកន្លងមកប្រកបដោយភាពមោះមុតស្វិតស្វាញនិងទំនួលខុសត្រូវខ្ពស់ដែលការខិតខំប្រឹងប្រែងទាំងអស់នេះគឺពិតជាការចូលរួមចំណែកដ៏មានសារៈសំខាន់ក្នុងជ័យជំនះរបស់គណបក្សប្រជាជនកម្ពុជាលើការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022កាលពីខែមិថុនាកន្លងទៅនេះនឹងបានធ្វើឲ្យគណបក្សប្រជាជនទទួលបានសម្លេងគាំទ្រស្មើនឹង 74.32% នៃសន្លឹកឆ្នោតបានការជាមួយគ្នានោះដែរលោកជំទាវបានបន្តទៀតថាបច្ចុប្បន្នរបស់កម្ពុជាកំពុងស្ថិតក្នុងស្ថានភាពល្អនិងអំណោយផលដែលតាំងតែពីឆ្នាំ2018គណបក្សប្រជាជនកម្ពុជាបានកណ្ដាប់អំណាចពេញដៃទាំងស្រុងក្នុងការដឹកនាំប្រទេសចាត់ចែងកិច្ចការផ្ទៃក្នុងរៀបចំកំណែទម្រង់ផ្សេងផ្សេងដើម្បីអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែរីកចម្រើនហើយសមិទ្ធផលនៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីខែមិថុនាកន្លងទៅនេះគឺបានបង្ហាញថាប្រជាជនភាគច្រើនបានគាំទ្រជឿជាក់ទុកចិត្តមកលើការដឹកនាំរបស់គណបក្សប្រជាជនកម្ពុជានិងបន្តគាំទ្រគណបក្សប្រជាជនកម្ពុជាចំណែកលោកហ៊ុនម៉ាណីអគ្គលេខាធិការគណៈចលនាមហាជននៃគណៈកម្មាធិការកណ្ដាលគណបក្សប្រជាជនកម្ពុជាបានលើកឡើងថាការពង្រឹងសមត្ថភាពនិងការប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យានិង Digital ជាពិសេសប្រព័ន្ធបណ្ដាញសង្គមព័ត៌មាននិងមានលក្ខណៈងាយស្រួលនិងលឿនរហ័សទាំងក្នុងការផ្សព្វផ្សាយនិងចែកចាយបន្តគឺមានសារៈសំខាន់មិនគួរមើលរំលងដើម្បីឈានទៅពង្រឹងវិសាលភាពនៃការផ្សព្វផ្សាយមហាជនឲ្យកាន់តែទូលំទូលាយក្នុងមជ្ឈដ្ឋានមហាជនក៏ដូចជាការប្រើប្រាស់ប្រព័ន្ធនេះក្នុងការបញ្យលបកស្រាយនិងឆ្លើយតបបកភ្លាមៗលើការវាយប្រហារផ្សេងផ្សេងឲ្យមានភាពរស់រវើកនិងទាន់សភាពការដើម្បីបញ្ជ្រាបឲ្យមហាជនយល់ច្បាស់អំពីភាពត្រឹមត្រូវការយកចិត្តទុកដាក់ខ្ពស់និងកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលនិងគណបក្សប្រជាជនកម្ពុជាក្នុងការដឹកនាំដោះស្រាយបញ្ហាសង្គមនានាសម្ដៅរក្សាសន្តិភាពស្ថិរភាពនយោបាយនិងជំរុញការអភិវឌ្ឍនៃប្រទេសជាតិលើគ្រប់វិស័យលោកថាសិក្ខាសាលានេះពិតជាមានសារៈសំខាន់ព្រោះថាធម្មជាតិនៃសតិអារម្មណ៍របស់មហាជនគឺមានលក្ខណៈស្រួចស្រាលនិងងាយប្រែប្រួលឆាប់រហ័សទៅតាមមជ្ឈដ្ឋានជំនាញខ្លួនដែលយើងត្រូវបន្តយកចិត្តទុកដាក់និងមិនអាចធ្វេសប្រហែសស្របពេលដែលមជ្ឈដ្ឋានប្រឆាំងក៏នៅតែចិញ្ចឹមចិត្តពន់ពងដួលរលំយើងដោយគេកំពុងរងចាំឱកាសនិងបានបន្តសកម្មភាពឥតឈប់ឈរវាយប្រហារគណបក្សយើងជាប្រចាំតាមវិធីសាស្ត្រនិងយន្តការផ្សេងៗសូមជម្រាបថាសិក្ខាសាលាវេលានេះរៀបចំឡើងដើម្បីជាការចែករំលែកនិងផ្លាស់ប្ដូរបទពិសោធន៍លើការងារព័ត៌មាននិងការផ្សាយមហាជនស្របតាមស្មារតីនៃសន្និបាតគណៈកម្មាធិការកណ្ដាលកាលពីថ្ងៃទី16 17កក្កដាដែលបានដាក់ចេញទិសដៅការងារឲ្យបន្តខិតខំជំរុញការងារចលនាមហាជនចូលជ្រៅក្នុងសន្ទប់គ្រប់មជ្ឈដ្ឋានជាពិសេសចលនាយុវជនស្ត្រីនិងកម្មករព្រមទាំងជំរុញការងារព័ត៌មាននិងសាធារណមតិឲ្យកាន់តែទូលំទូលាយនិងមានលក្ខណៈលឿនរហ័ស